ខ្ញុំមានអាយុ 26 ឆ្នាំហើយខ្ញុំមកពីមុនខ្ញុំធ្លាប់ជាពលករដំណាក់ស្រុកនៅប្រទេសថៃមូលហេតុដែលខ្ញុំត្រឡប់មកប្រទេសខ្មែរវិញដោយសារតែខ្ញុំត្រូវមើលម្ដាយចាស់ជរាហើយនឹងកូនគ្រួសារខ្ញុំទាំងមូលគឺគាត់រើអើងឯងគឺគាត់ស្បាយចិត្តនៅពេលដែលខ្ញុំត្រឡប់មកវិញដោយសុវត្ថិភាពតែសម្រាប់អ្នកជិតខាងឬក៏អ្នកភូមិគឺគេមើលងាយគេរើអើងយើងចឹង ខ្ញុំមកលុងពេលកូវីដកន្លែងធ្វើការជាបេះផ្លែឈើអញ្ចឹងខ្ញុំត្រូវឡើងដើមហើយយើងឡើងហើយនៅយើងរែកតម្រាំដល់យកមករៀបក្នុងរយៈពេល 2 ម៉ោងបានបាន 40 បាតហ្នឹងក្នុងលុងពេលកូវីដកន្លែងធ្វើការជាបេះផ្លែឈើអញ្ចឹងខ្ញុំត្រូវឡើងដើមហើយយើងឡើងហើយនៅយើងរែកតម្រាំដល់យកមករៀបក្នុងរយៈពេល 2 ម៉ោងហើយធ្វើម៉េចឲ្យឆាប់បានត្រឡប់មកផ្ទះអញ្ចឹងគាត់ទំនាក់ទំនងជាមួយមេខ្យល់ដើម្បីឲ្យគេជូនខ្ញុំត្រឡប់មកស្រុកខ្មែរដល់ពេលជូនគេដឹកយើងមកដល់ត្រឹមអូហើយយើងចោះទៅឆ្លងកាត់បាឡាលួសនិងអាចនឹងមានដាក់ខ្សែភ្លើងក៏មានដែរ ហើយពេលហ្នឹងគឺទឹកឡើងខ្លាំងណាខ្ញុំគិតថាខ្ញុំប្រហែលជាអត់រស់ទេខ្ញុំខំប្រឹងហែធ្វើម៉េចឲ្យបានគេរូឡានឲ្យយើងទៅសម្រាប់កន្លែងធ្វើជាតាលិស័កខ្ញុំគេនៅក្នុងបន្ទប់សាលារៀនតែក្នុងហ្នឹងមានអាចពី10នាក់ទៅ12នាក់អញ្ចឹងយើងដេកផ្ទាល់នឹងដីតែគេចែកឲ្យយើងគេចែកជាមុងជាភួយជាសាប៊ូជាថ្នាំដុសធ្មេញឲ្យយើងដល់ឲ្យយើងខ្វះទេពេលដែលខ្ញុំចេញមកហ្នឹងគឺពីមុនគេឲ្យយើងជីឡានខ
ខ្ញុំសូមអរគុណដល់ថាវិបាលយើងនិងខាងទូតថៃឲ្យគាត់ជួយសម្រួលការធ្វើដំណើរគំត្រូវមេខ្យល់នាំឆ្លងអញ្ចឹងសូមឲ្យគាត់បានចេញតាមច្រកទោះបីជាត្រូវឃុំក៏ដោយសំណូមពរឲ្យអង្គការចង់ឲ្យគាត់បានជួយដល់កូនប្រុសខ្ញុំឲ្យគាត់មានអាហារូបករណ៍រៀនដើម្បីឲ្យគាត់មានអនាគតអញ្ចឹងអាចទៅថ្ងៃមុខអញ្ចឹងខ្លួនឯង